ចតុស្ទឹកជនជាទីមេត្រីសូមបន្តមកទទួលជ្រាបអំពីព័ត៌មានថ្មីមួយគឺប៉ពាន់តនឹងតារាសម្តែងហូលីវូដល្បីឈ្មោះគឺលោកចននីឌិបត្រូវបានអឺរិកាមខាបានកាប់លុយរហូតដល់ទៅ3លៀនផោនឬស្ទង់5លៀនដុល្លារអាមេរិកក្នុងរយៈពេលត្រឹមតែ1ម៉ោងប៉ុណ្ណោះបន្ទាប់ពីប្រកាសលក់ស្នាដៃគំនូរសិល្បៈរបស់លោក នារាសំដែងល្បីឈ្មោះនៅក្នុងជួរ Hollywood គឺលោក Johnny Depp ដែលបន្តតែបញ្ចប់រឿងក្តីជាមួយអតីតភរិយាកាលពីពេលថ្មីៗនេះត្រូវបាន Erika Mehta កើបប្រាក់បានរហូតដល់3លានផោនឬស្ទង5លានដុល្លារអាមេរិកក្នុងរយៈពេលត្រឹមតែ1ម៉ោងប៉ុណ្ណោះបន្ទាប់ពីប្រកាសលក់ស្នាដៃគំនូរសិល្បៈរបស់ខ្លួននេះបាទតាមការចិញ្ចឹមសាយដោយសារព័ត៌មាន BBC នៅថ្ងៃទី29ខែកក្កដាឆ្នាំ2022 Johnny Depp បានប្រកាសនៅលើបណ្ដាញសង្គម Instagram កាដាក់លូស្នាដៃគំនូរសិល្បៈរបស់ខ្លួនដោយបញ្ជាក់ថាមានលក់នៅទីតាំងនឹងនៅលើកេហៈទំពក់ Kassel Fine Art និង London Covent Garden ទិញទិញគ្នានេះផងដែរត្រឹមតៃមួយម៉ោងប៉ុណ្ណោះក្រោយការប្រកាសរកគំនូរស្នាដៃរបស់លោកស្រាប់តែលក់អស់780ទៀងភ្លឹមដោយប្រមូលបានប្រាក់អារ៉បដល់ទៅ5លានដុល្លារ ស្នាដៃគំនូររបស់ Jon DiCaprio ដែលមានឈ្មោះថា The Friends and Heros ដែលលោកបានគូពីរបកគលជួយបំផុសគំនិតដល់រូបលោកផ្ទាល់ក្នុងនោះរមេនីជាតន្ត្រីករជើងចាស់ខេតរីឆាដតារា Hollywood ស្រី Elizabeth Taylor តារាប្រុស Al Pacino និងតារាចម្រៀង Bob Dylan មូលហេតុដែល DiCaprio រੂគំនូររបស់បកគលទាំង4រូបខាងលើឡើងត្រូវបានរូបលោកផ្ទាល់អះអាងថា ខ្ញុំតែងតែប្រើសិល្បៈនីការគូររូបដើម្បីបញ្បង្ហាញពីអារម្មណ៍របស់ខ្ញុំគំនូររបស់ខ្ញុំនីមួយៗបញ្ជាក់ពីជីវិតនៅជុំវិញខ្លួនរបស់ខ្ញុំប៉ុន្តែខ្ញុំបានអះអាងវិទុគសម្រាប់ខ្លួនខ្ញុំជាយូរមកហើយទម្រាំបញ្ចេញនឹងដាក់លក់នៅពេលនេះ